ព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺជាស្នេហ៍នៅលើពិភពលោកទាំងមូលបានប្រទានហាមកផែនដីសម្រាប់ទុំគង់ទុំគង់សូមអរគុណព្រះអង្គក្នុងនាមព្រះយេស៊ូវជាបុត្រាព្រះអង្គ